អញ្ញាតគបិជួប្រិញ្ញបត្តិអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលខ្មែរញូដេលីទាំងហើយបាទសូមលើកនៅអត្ថបទដកស្រង់មកខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិញ្ញបត្តិអ្នកស្ដាប់ដែលអត្ថបទទី1អតីតប្តីបានចូលទៅវាយបុកទម្លុះទ្វារខាងក្រោយចាក់នឹងកັບប្រពន្ធព្រោះតែភ្លើងប្រច័ណ្ឌក្រោយពេលឡើងលក្ខណា ចាំមិនក៏សហការខកខើមលែងឡើងលះគ្នាទៅហើយបែរជាចងកម្មចងពេលគ្នាទៅទៀតបាទនេះសំណាងហើយស្ត្រីខាងលើបាទត្រូវបានជួយសង្គ្រោះតន់បាទកំអីហ្នឹងមិនដឹងថាយ៉ាងណានោះទេបាទនេះចូលទៅទម្លុះទ្វារយោតែម្ដងបាទគោឡើងកតសង្ឃឹមថាសមត្ថកិច្ចបាទចាត់វិធានការដាក់ទោសឲ្យបានធ្ងន់ធ្ងរបាទទៀតយើងមកតាមដានមើលថាតើរឿងរ៉ាវយ៉ាងណា អធិបតីពីរមិនត្រឹមតែជាអ្នកដឹកនាំដែលមានប្រជាប្រិយភាពនោះទេលោកកៅសីហាក៏មានមុខងារមួយនេះដែលអ្នកគ្រប់គ្រងមិនធ្លាប់ដឹងបាទតើមុខងារអ្វីទៅប្រិមត្តបានទស្សនាក្នុងរូបថតហើយលោកកៅសីហាបានបន្សល់ទុកនៅក្តីស្រណោះអឡោះឡាយជប៉ុនពេកក្រោយលោកបានលាចាកលោកបាទដោយសារតែជំងឺ ធ្វើឲ្យអ្នកគ្រប់គ្រងក៏ដូចជាអ្នកសិល្បៈជាច្រើនមានការសោកស្ដាយនិងនឹកស្មានមិនដល់វាលឿនបែបនេះបាទតើយ៉ាងណាចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅអតីតប្តីបានចូលទៅវាយបុកទម្លុះទ្វារខាងក្រោយផ្ទះចាក់នឹងកាប់ទៅលើប្រពន្ធព្រោះតែភ្លើងប្រច័ណ្ឌក្រោយឡើងលះខេត្តកំពង់ធំនៅយប់ថ្ងៃទី 20ខែតុលាឆ្នាំ2020មានករណីប៉ុនប៉ងកេតកម្មមួយបានកើតឡើងនៅភូមិកោះឃុំត្រៀស្រុកស្ទោងខេត្តកំពង់ធំបានបណ្ដាលឲ្យស្ត្រីឈ្មោះថាខឿនណាវីអាយុ19ឆ្នាំរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យនៅខេត្តសៀមរាបក្រោយអតីតប្តីរបស់ខ្លួនបានបានចូលទៅចាក់នឹងកាប់ព្រោះតែភ្លើងប្រច័ណ្ឌសមត្ថកិច្ចមូលដ្ឋានបានដឹងថាជនបង្កឈ្មោះគង់សរមអាយុ26 ឆ្នាំនៅភូមិដូនល្អឃុំ ខុំសំប្រោចស្រុកស្ទោងខេត្តកំពង់ធំជនសង្ស័យបានឆ្លើយថាខ្លួនបានផឹកស្រាបៀរមានគ្នាបួនអ្នកលុះដល់ម៉ោង5:00ដល់ពេលយប់ខ្លួនបានខ្ចីម៉ូតូមិត្តភក្តិមួយគ្រឿងនិងដំបងទីប្រវែងកន្លះម៉ែត្រជិះពីភូមិដូនល្អឃុំសំប្រោចស្រុកស្ទោងទៅឈប់មុខផ្ទះជនរងគ្រោះនៅឃុំកើតហេតុខាងលើជនសង្ស័យបានវាយបុកទម្លុះទ្វារផ្ទះខាងក្រោយហើយក៏បានយកកាំបិតចិតបន្លាយ ចាក់ទៅលើជនរងគ្រោះដែលទុកនៅចង្ក្រានបាយនិងដំបងទីបចូលទៅកាប់និងចាក់លើជនរងគ្រោះត្រូវចំក្បាលបីកន្លែងនិងដៃសងខាងមុនពេលកើតហេតុជនសង្ស័យបានទរស័ព្ទទៅជនរងគ្រោះសុំសួរយកឯកសារសម្បត្តិបញ្ជាក់កំណត់កូនតែជនរងគ្រោះបានប្រាប់ថាមិនឲ្យទេរួចជនសង្ស័យប្រាប់ជនរងគ្រោះថាចាំទៅយកនៅសាលាឃុំ ស្របពេលនោះដែរជនសង្ស័យបានសួរជនរងគ្រោះបន្តទៀតថារាល់ថ្ងៃនៅឯណាជនរងគ្រោះបានឆ្លើយថានៅភ្នំពេញជនសង្ស័យនិយាយថាបើនៅភ្នំពេញមានតែទៅជួបប្រុសភ្លាមនោះជនរងគ្រោះក៏បិទទូរស័ព្ទបិទលេខជនសង្ស័យមិនឲ្យខលចូលតែម្ដងទើបជនសង្ស័យមកដល់ផ្ទះជនរងគ្រោះ ធ្វើសកម្មភាពកັບនឹងចាក់តែម្ដងជនសង្ស័យត្រូវបានកម្លាំងសមត្ថកិច្ចនគរបាលស្រុកស្ទោងបានខាត់ខ្លួននិងក៏សាងទំនឹងរឿងអនុវត្តតាមនីតិវិធីច្បាប់បាទប្រិមិត្តឃើញថាករណីនេះដោយសារតែប្តីឯណោះបាទលើកថាស្វឹងស្រាផងអតីតប្តីណាបាទឡើងលះគ្នាទៅហើយចងកម្មចងពេលគ្នាទៅទៀតបាទហើយទេមកសួរ បាទដឹកខ្លួនឯងនឹងជាប្តីតែឡើងលះគ្នាហើយគេទៅទៅបាទទៅមួយអ្នកណានៅមួយអ្នកនងទៅបាទជាសិទ្ធិរបស់គេបាទជាមករឿងគ្នាដល់ផ្ទះបាទឥឡូវនេះក៏បានសម្រេចហើយអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតមិនត្រឹមតែជាអ្នកដឹកនាំមានប្រជាប្រិយភាពនោះទេលោកកៅសីហា ក៏មានមុខងារមួយនេះដែលអ្នកគ្រប់គ្រងមិនធ្លាប់បានដឹងសិល្បករសិល្បៈករណីជាច្រើនបានសម្ដែងការសោកស្ដាយនិងក្តុកក្តួលគ្រប់គ្នាត្រូវបានដំណឹងថាអ្នកដឹកនាំរឿងដ៏មានប្រជាប្រិយភាពគឺលោកកៅសីហាបានអះបន់យ៉ាងលឿនដោយសារតែជំងឺដាច់សរសៃឈាមខួរក្បាលការចាក់ចែងរបស់អ្នកដឹកនាំរឿងរូបនេះបានបន្សល់ទុកនៅស្នាដៃល្បីៗជាច្រើនមិនថាខ្សែភាពយន្តនិងអង្វីនោះទេ
ម្នាក់ៗមិនត្រឹមតែបង្ហាញអារម្មណ៍សោកសៅនិងឧទ្ទិសឲ្យវិញ្ញាណខាន់លោកបានទៅទីស្ងប់សុខគួរដឹងផងដែរថាមុនខ្លាយជាអ្នកដឹកនាំដ៏ល្បីនៅក្នុងផលិតកម្មហងមាសលោកកៅសិង្ហធ្លាប់ជាអ្នកសរសេរអត្ថបទនៅក្នុងទស្សនាវដ្តីមួយកិត្តិមុខដ៏ស្រាប់ថ្ងៃលោកបានបន្សល់នៅស្នាដៃល្បីៗជាច្រើនមានទាំងខ្សែរឿងនិងអឹមវីដែលក្នុងនោះមានដូចជារឿងរាជនីភូមិគ្រឹះម៉ែក្មេកព្រះច័ន្ទ បាទប្រពន្ធដើមនឹងរឿងស្នូកៃតម្បាញជាដើមមិនត្រឹមតែជាអ្នកដឹកនាំដែលមានទេពកោសល្យប៉ុណ្ណោះទេលោកកៅសិង្ហាក៏ជាគ្រូបង្រៀនម្នាក់ដែលបានផ្ដល់ចំណេះដឹងដល់ប្អូនប្អូនស្រុកក្រៅផងដែរប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នោះលោកកៅសិង្ហាបានបាត់បង់ជីវិតយ៉ាងលឿនដោយគ្មានពេលវេលាមួយម៉ាត់ដោយសារតែជំងឺដាច់សរសៃឈាមក្នុងខួរក្បាលនេះអាយុ42ឆ្នាំកាលពីថ្ងៃទី20ខែតុលាឆ្នាំ2021 ក្រោយពីបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យរុស្ស៊ីការចាក់ចែងរបស់លោកកៅសិង្ហាបានបន្សល់ទុកនៅការសោកស្ដាយនិងការស្រណោះពីសំណាក់អ្នកនៅក្នុងពិភពសិល្បៈជាច្រើនព្រមម្នាក់ម្នាក់មិននឹកស្មានថាលោកទៅយ៉ាងរហ័សទាំងក្មេងបែបនេះឡើយតារាប្រុសស្រីជាច្រើនធ្លាប់បានរួមការជាមួយអ្នកដឹកនាំរូបនេះមិនត្រឹមតែបង្ហោះបង្ហាញពីអនុស្សាវរីយ៍ជាមួយគ្នាកន្លងមកដោយសារការអាឡោះអាឡ័យ នឹងឧទ្ទិសវិញ្ញាណក្ខន្ធរបស់លោកបានទៅទីស្ងប់សុខជាមួយនឹងការចូលរួមរំលែកទុកដល់ក្រៀមក្រំជាមួយនឹងក្រុមគ្រួសារសពផងដែរបាទប្រិមិត្តឃើញថាលោកកៅសិង្ហាក្រៅពីអ្នកដឹកនាំរឿងក៏ជាអ្នកសរសេរអត្ថបទទស្សនាវដ្ដីកន្លងមកហើយមិនត្រឹមតែប៉ុណ្ណោះទេបាទជាគ្រូបង្រៀនម្នាក់ផងដែរបាទពិតជាល្អមែនទែនស្ដាយនៅសមត្ថភាពបាទទេពកោសល្យរបស់លោក ការបាត់បង់រុកលោគឺជាការបាត់បង់នៅធនធានសិល្បករអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីទាំងពីរនេះពោះចិត្តចៅស្រីជីតាក់ស៊ីមកកោះផ្ទះប្រជាពលរដ្ឋត្រូវចាប់វាយខ្នោះខាត់កំពង់ឆ្នាំងស្ត្រីម្នាក់បានជិះរថយន្តតាក់ស៊ីចេញពីបែកចានស្រុកអង្គស្នួរខាត់កណ្ដាលសំដៅទៅស្រុករលាបអៀខាត់កំពង់ឆ្នាំង រួចធ្វើសកម្មភាពលួចកប់ផ្ទះរបស់ប្រជាពលរដ្ឋដែលបានចាក់សោទុកចោលចូលទៅរើកកាយយកទ្រព្យសម្បត្តិមានតម្លៃស្រាប់តែពេលនោះម្ចាស់ផ្ទះមកទាន់ក៏ចាប់ក្របួនជាប់និងប្រគល់ឲ្យសមត្ថកិច្ចករណីកប់ផ្ទះនេះបានកើតឡើងកាលពីថ្ងៃទី8ខែតុលាឆ្នាំ2009នៅចំណុចផ្ទះឈ្មោះចាបសវណ្ណាស្ថិតនៅក្នុងភូមិចំការតាម៉ៅឃុំស្រែថ្មីស្រុករលាបអៀង ជនសង្ស័យត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនឈ្មោះថាលីវិនហៅសុកខឿនភេទស្រីអាយុ41ឆ្នាំមករបរមិនប៉ិតប្រកាសមានស្រុកកំណើតនៅភូមិកន្ទួតឃុំសង្កែសាទោបស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺស្របថ្ងៃស្នាក់នៅភូមិបាត់ចានឃុំបាត់ចានស្រុកអង្គស្នួរខេត្តកណ្ដាលតាមប្រភពសមត្ថកិច្ចបានដឹកដឹងថាមុនពេលកើតហេតុមុនពេលធ្វើសកម្មភាពស្ត្រីខាងលើបានជិះរថយន្តតាក់ស៊ីចេញពីផ្សារបាត់ចានស្រុកអង្គស្នួរខេត្ត
Lăng, Krong Kampong Chnang, hay có bàn cho đào ta bà đòi phá lơ dịch lịch hạ bấy, phút tư tư kháng lệch đầm bầy rột tí tăng thua sạc cảm hiếp cọp tê. Bên tốt mục sạch trái xong xay bàn đà đò chùm nơi phá lơ bê tống, chô tư nông phung chùm ca rầm máu. Lúc mục đò chùm nơi phá tê cả hết, khôn phá tê chạ sao mình mình mà đụt nấu. Tốt sạch trái xong xay phá lơ rộp bông chô thua sạc cảm hiếp, dô công bật tăng tao đại mà chạp tê tục nơi tê bái. Cọp tê chô tư kháng nóng, nâng rơ xong liệt bằng phê rộp rộp bò miền đầm lây. Liên mũ sạp tay mà chạp tè một tuần khởi đồ chênh sạch trái xong xáy, có bàn phá bầm nọ, có bàn phá rụt bông bầm nón rọt kích, tay trời mà chạp tè chạp chọp tay mà đông. Liên mũ mà chạp tè bàn đề cá chôn xa mặt cách, nâng trời bàn lưu ở rạc này tô ở rạc sổ phál ạ thị ca nô cô bà sạc rộng lý bí ế, chạch công lăng ở xa mặt cách chùm điên cho nòm khuôn sạch trái xong xáy, một căn ạ thị ca rạc thà nô cô bà sạc đầm bầy xa xuống. Đặc bàn đọc hốt và thủ tàng rùa miên cầm bật tăng táo, xâm rạp thua sạc cảm phép cọp tè nâng nâng tô rô sạp đại mực rương. Sẽ trái khăn lỡ trái bàn xa mặt cách thua ca xa xú nâng cò sang tùm nằm rướng. Bên chung tàu sẽ là đồng bồn khát cầm bồn chức năng đâm bay chặt cá tam bệ tệ vượt thị chú bạp. Bạc bình bật khởi nhìn thả sẽ trái chào mà nẹ khởi nhìn. Bạc miên đầy miên chương một mọt át bát hát ấy mình rô càng dịch vừa tâm trời bà. Bà chỉ đào lụt, đào cho bà đào cọp tẹt cái bài này. Bà nụ ná mình sẽ lành trọp xâm bạch. Bà
bà chỉ một chọn bàn rồi bỏ kì hay là ní bà trơ bàn sẽ mặt cách bà chặt vì nó hơi ở cứng bây mệt dùng bình chọc nơi anh tự bạn khlấy mình đi.